ដំណឹងបុណ្យឆ្លងស្នាមប្របាទពុទ្ធាភិសេកនិងឆ្លងសេនាសនៈទីប្រក់ស្នាមប្របាទទីប្រក់ព្រះពុទ្ធបដិមានិងកុដិសម្រាប់ព្រះសង្ឃសូមក្រាបថ្វាយបង្គំប្រជុំ3នៃព្រះរតនត្រ័យថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់ទូទាំងពិភពលោកចម្រើនពរញាតិញោមពុទ្ធបរិស័ទម្ចាស់សទ្ធាគ្រប់រូបថ្ងៃនេះខ្ញុំកណ្ណាអាត្មាភាពនិមន្តមកកាន់ពុទ្ធស្ថានស្នាមប្របាទរបស់ព្រះសម្មាសម្ពុទ្ធនៅនាវត្តធម្មាលង្ការាមភ្នំព្រះខេត្តបន្ទាយមានជ័យខ្ញុំកណ្ណាអាត្មាភាពសូមជូនដំណឹងបុណ្យឆ្លងស្នាមប្របាទពុទ្ធាភិសេកនិងឆ្លងសេនាសនៈទីប្រក់ស្នាមប្របាទទីប្រក់ព្រះពុទ្ធបដិមានិងកុដិសម្រាប់ព្រះសង្ឃក្នុងនោះម្ចាស់សទ្ធាបាសកញៀនសំអូនឧបាសិកានួនថានិងកូនចៅរបស់គាត់នៅឯសហរដ្ឋអាមេរិកគាត់បានចំណាយថវិកាច្រើនណាស់សម្រាប់ស្នាមប្របាទហ្នឹង4000ដុល្លារហើយពុទ្ធបដិមានៅក្នុងទីនេះចំនួន2000ដុល្លារហើយរោងស្នាមប្របាទនេះចំនួន30000ដុល្លារគាត់នៅក្បែរស្នាមប្របាទចំនួន20000ដុល្លារគាត់នៅខាងក្រោមក្បែរសាលាឆាន់សម្រាប់ព្រះសង្ឃគង់នៅហ្នឹង10000ដុល្លារគណៈសរុបទៅឃើញថាអស់ច្រើនម៉ឺនសម្រាប់ក្រុមគ្រួសាររបស់បាសកញៀនសំអូននិងបាសិកានួនថាហើយគាត់មានការរៀបចំពិធីបុណ្យឆ្លងទាំងស្នាមប្របាទទាំងពុទ្ធាភិសេកព្រះពុទ្ធបដិមាទាំងសេនាសនៈជាកុដិហើយនឹងទីប្រក់រោងសម្រាប់ស្នាមប្របាទនេះនៅថ្ងៃទី26និងទី27ខែមិថុនាដែលយើងថាខែ6ឆ្នាំ2025ដល់ខ្លីខាងមុខនេះអញ្ចឹងនេះជាដំណឹងដ៏ល្អមួយសម្រាប់ប្រជាពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដែលមានសេចក្តីជ្រះថ្លាមានបំណងអញ្ជើញមកចូលរួមកម្មវិធីបុណ្យគឺអាចអញ្ជើញចូលរួមបានក្នុងនាមអាត្មាភាពម្ចាស់វត្តនិងគណៈកម្មការរបស់វត្តរួមទាំងម្ចាស់បុណ្យម្ចាស់សទ្ធាធំអញ្ជើញញាតិញោមស្វាគមន៍ញាតិញោមនិងប្រកាសណាបដិជគុណគ្រប់ព្រះអង្គដែលមានបំណងនិមន្តនឹងអញ្ជើញមកគឺសូមស្វាគមន៍យ៉ាងកក់ក្ដៅបំផុតហើយកម្មវិធីនៅថ្ងៃចាប់ផ្ដើមថ្ងៃទី26ខែមិថុនាឆ្នាំ2025ហ្នឹងគឺបន្ទាប់ពីដង្ហែព្រះបរមធាតុហើយនឹងនមស្ការសមាទានសិលយើងមានកម្មវិធីទេសនាដោយព្រះអង្គគ្រូគូសុភាពនិមន្តពីនិក្រធវ័នគុលតឹងហើយពេលព្រឹកឡើងបន្ទាប់ពីប្រសង់ឆាន់យាគូហើយគឺមានកម្មវិធីកាត់ខ្សែបូហើយមានកិច្ចសំណេះសំណាលដោយព្រះគណៈធិបតីសម្ដេចព្រះឧត្តមចរិយាបណ្ឌិតឆឹងមុនឈានិមន្តពីរាជធានីភ្នំពេញដូចគ្នានេះជាដំណឹងបុណ្យហើយបន្ទាប់ពីកិច្ចសំណេះសំណាលមកគឺយើងមានកម្មវិធីកាត់ខ្សែបូជាកិច្ចបញ្ចប់នៃកម្មវិធីបុណ្យប្រគេនចង្ហាន់ថ្ងៃត្រង់អញ្ចឹងទេសូមដំណឹងនេះប្រគេននឹងជូនដល់ញាតិញោមប្រកាសណាគ្រប់ព្រះអង្គពុទ្ធបរិស័ទគ្រប់គ្នាសូមត្រេកអរជ្រះថ្លាអនុមោទនាហើយនឹងបានឱកាសបំពេញបុណ្យកុសលគ្រប់គ្នាកុំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនា។